ông chú ấy. ខ្ញុំគិតថាពេលដែលឮស្នូដល់អហើយសំឡេងដល់រីករាយព្រមទាំងសាវក្រំដល់ឮផ្ទាល់ត្រចៀកនេះខ្ញុំថាសង្គ្រាមយើងនឹងអាចចប់បានបាទខ្ញុំជាពលរដ្ឋខ្មែរគឺខ្ញុំមានមោទនភាពនឹងអបអរសាទរយ៉ាងក្រៃលែងបាទហើយចំពោះតុលាការក្រុងឡាអេដែលសម្រាប់លើកទី2នេះដែលឲ្យខ្មែរឈ្នះនេះគឺវាសំស្របបាទហើយក៏ជាគេថាតុលាការនេះដល់យុត្តិធម៌បាទไม่ยอมรับอยู่แล้วค่ะไม่ยอมรับสารลูกค่ะ